បាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នានេះគឺជាវីដេអូមួយដែលចេញពីវត្តកំផែងក្រៅចាត់ដីជាអอฟហ្វិសផ្ទាល់របស់ខ្ញុំគ្រូដឹករៀនណាបាទចឹងថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូមួយសម្រាប់លើកទឹកចិត្តដល់បងប្អូនអ្នកសិក្សាភាសាអង់គ្លេសផ្ដោតទៅលើការញយ បងប្អូនដែលអត់តមានពេលអាច share ទុកមើលនៅពេលក្រោយបានព្រោះវាមានប្រយោជន៍ដែរវីដេអូនេះគឺខ្ញុំនយាយចិញ្ចិញពីបត់ភាសាអសតស័តសាទអំពីវិធីនៃការអភិវឌ្ឍខ្លួនឯងឬក៏រៀននយាយភាសាអង់គ្លេសដោយខ្លួនឯងបាទហើយសម្រាប់យើងដែលអត់មានពេលទៅសាលាអត់មានលុយបង់ឲ្យគ្រូជំនាញជាតិដើមជំនួយអាមេរិកជំនាញអីដែលៗយើងចង់ញាយដែរតែអត់មានលុយបង់ឲ្យគេឲ្យធ្វើមិនបាន យើងអាចអភិវឌ្ឍខ្លួននឹងនិយាយភាសាអង់គ្លេសបានដោយខ្លួនឯងដោយមិនចាំបាច់ទៅរៀនមួយបរទេសដែលអត់មានលុយបေါងតែគេណាបាទដូចអ្នកស្រែដែលចំការអឺរស់នៅពឹងលើវត្តដូចខ្ញុំអីហ្នឹងហើយធ្វើមិនអាចបើអត់អត់មានបေါកលុយបေါងតែគេបងធ្វើមិនបានទៅរួចមានទេបងប្អូនហើយមួយទៀតបងប្អូនគាត់ឆ្ងល់ថាលោកគ្រូខ្ញុំរៀនភាសាអង់គ្លេសយូរដែររៀនចេះពាក្យរៀងគ្រាន់បើដែរប៉ុន្តែនិយាយភាសាហ្នឹងអត់ចេញលោកគ្រូ និយាយទៅវាដូច꺥꺥ស្ទះស្ទះដូចទឹកស្ទះលូអាភ្លៀងទៅហើយថ្មីៗស្ទះលូហ្នឹងវា꺥ចលចលអញ្ចឹងចង់និយាយដែរចេះពាក្យដែរតែវាចាល់បងប្អូនដែរធ្វើម៉េចបាទអញ្ចឹងអាໄວដល់ខ្ញុំនិយាយនេះបងប្អូនគឺនិយាយចេញពីបទពិសោធន៍ខ្ញុំសុតសាទនៃអាចថាមិនត្រូវនឹងអតិស័យបងប្អូនយ៉ាងណាខ្ញុំមិនដឹងទេណាបាទអញ្ចឹងជាបឋមដើម្បីឲ្យយើងអាចអភិវឌ្ឍ អ eh, ឺផ <center> <Punk>. ្ន <draining lockdown> <medi ps2> ែកនៃការនិយាយវាសងលេឲ្យបានល្អឬដោយទំនុកចិត្តជាតំបន់បំផុតបងប្អូនត្រូវសួរខ្លួនឯងថាតើយើងពិតជាចង់ចេះមែនឬអត់បាទនេះថាចង់ចេះដាក់ពិតប្រកាសឬអត់ណាបងប្អូនបាទអញ្ចឹងសួរខ្លួនឯងច្បាស់សិនណាបងប្អូនអូខេបន្ទាប់មកបន្ទាប់ពីយើងចង់ចេះចង់ដឹងមែនអូខេខ្ញុំពិតជាចង់ដេះចង់ចេះចង់ដឹងចង់ប្រកែកនិយាយមែន បងប្អូនមកទៀតនៅពេលដែលបងប្អូនរៀនភាសាហាມັນថាបងប្អូនចេះកម្រិតប៉ុណ្ណាឲ្យត្រូវចាំថាចេះមួយនិយាយមួយចេះពីរនិយាយពីរចេះបីនិយាយបីជួបខ្មោចនិយាយមួយខ្មោចជួបបេសាចនិយាយមួយបេសាចជួបមួយនឹងនិយាយមួយមនុស្សអាលោកគ្រូចេះនិយាយមួយខ្មោចក៏ដែរខ្មោចនិយាយបានបងប្អូនបាទយើងមើលមិនឃើញណានិយាយតែឯងហ្នឹងហើយបងប្អូននិយាយខ្មោចស្ដាប់បាទអានេះជា style របស់ខ្ញុំទេបងប្អូនអញ្ចឹងបានន័យថាយើងត្រូវអត្តន័យរបស់ខ្ញុំគឺបានន័យថា យើងត្រូវនិយាយរង់ថ្ងៃក្រោយបងយើងរៀនមកហើយគឺតាំងចិត្តថាអូខេចាំ3ឲ្យចេះនិយាយខ្ញុំត្រូវតែនិយាយរង់ថ្ងៃក្រោយលោកគ្រូឲ្យខ្ញុំនិយាយមិនខ្មិចបើខ្ញុំមិនចេះផងដូចខ្ញុំនិយាយយ៉ាងថាចេះមួយនិយាយមួយចេះពីរនិយាយពីរចេះបីនិយាយបីអឺខ្ញុំអត់មានដៃគូរៀននិយាយផងលោកគ្រូអីធ្វើម៉េចបានរៀនបានអត់ខ្វះឯដៃគូឲ្យយើងរੋបងប្អូនបាទឲ្យតែយើងរੋយើងយកចិត្តទុកដាក់ គឺថាត្រូវយុទ្ធជຸດទុកដាក់ញ័យភាសាអង់គ្លេសយកជຸດទុកដាក់លើភាសាផ្នែកនិយាយនឹងដូចយើងយកជຸດទុកដាក់លើសង្សាដែលយើងទុបស្រឡាញ់ថ្មីថ្មីអញ្ចឹងបងប្អូនបាទបងប្អូនអាយើងទុបស្រឡាញ់គ្នាថ្មីថ្មីមួយសង្សាមួយក្រាស់យើងយកជຸດទុកដាក់បណ្ណាមែនណាបងប្អូនលងងារគុនអ្នកគេយុបគុនអ្នកគេអាស្អីគុនអ្នកគេបងប្អូនដូចយើងស្រឡាញ់គ្នាដំបងអញ្ចឹងអង់គ្លេសក៏អញ្ចឹងដែរបើសិនជាបងប្អូនចង់បកកែនិយាយចង់អភិវឌ្ឍឲ្យខ្លាំងទ្រើទៅយកជຸດទុក ចង់ចេះចង់ដឹងជំនាញចង់បកកែងាយជំនាញចង់រហូតអារម្មណ៍គឺត្រូវតែចង់រហូតចាំចង់និយាយចង់បកកែបន្តមកយើងរោគដៃគូខ្ញុំជឿជាក់ថាមិនអត់ដៃគូទេអ្នកដែលចង់ចេះងាយភាសាហ្នឹងបងប្អូនអ្នកដែលមាននិស្ស័យចង់បកកែងាយចង់អភិវឌ្ឍខ្លួនមិនអត់ទេយើងរោគទៅសម័យឥឡូវបងប្អូនណាបាទជាពិសេសកូនសិស្សខ្ញុំដែលស្ថិតនៅក្នុងក្រមសិក្សាភាសាជាមួយគ្នាយើងរោគដៃគូបានម្នាក់ពីរអ្នក បាទមាអ្នកក៏ល្អដែរឲ្យតែមាអ្នកនឹងគាត់ចង់និយាយភាសាអង់គ្លេសដូចគ្នាអញ្ចឹងយើងហាត់និយាយតើបងប្អូនណានិយាយចេះបណ្ណានិយាយប៉ុណ្ណឹងទៅតកតកលីខ្មែរខ្លះអីខ្លះទៅ yesterday i i ទៅ supermarket i i ចង់ mobile ស្អីចាទៅទៅបងប្អូនបាទអញ្ចឹងយើងណាត់គ្នាខ្ញុំកាលពីខ្ញុំរៀននិយាយអង់គ្លេសដំបូងដែលខ្ញុំចេះតិចតួចហើយខ្ញុំរោដៃគូបានមាអ្នកគឺថា ជួនគ្នាគឺនិយាយអង់គ្លេសព្រោះយើងយើងនិយាយគឺមិនដើម្បីអួតភាសាទេគឺដើម្បីអភិវឌ្ឍអញ្ចឹងបើសិនបើយើងរៀនអត់និយាយទេបងប្អូនរៀនប្រហែលមានឆ្នាំទៀតគូវវាមិនអាចដាក់ទៅមុខដែរបងប្អូនបាទខ្ញុំនិយាយមែនណានិយាយមិនមែនបបាក់ទឹកចិត្តបងប្អូនទេនឹងបើសិនជាបងប្អូនចង់ផ្ដោតទៅលើការនិយាយគឺត្រូវតែនិយាយត្បូងឡើយនិយាយតែឯងសិនក៏បានដែរបើសិនយល់អត់តានមានទំនុកចិត្តគឺរឿងរៀននិយាយតែឯងសិនមែនរៀនហើយធ្វើដូចខ្លួនឯងដាក់ចេះណាបងប្អូនរៀនហើយហើយបើដល់រៀនដល់ហើយ អត់ខ្វល់ក៏តរៀនរៀនក៏តរៀននឹងនិយាយបាច់និយាយក៏តរៀនបាទអត់ទេយើងរៀនមកយើងត្រូវយល់តនិយាយនិយាយតែឯងសិនមកអាចថាយើងណ៎ណាថាយើងធ្វើម៉េចទៅបើយើងចង់អភិវឌ្ឍនិយាយគឺត្រូវតែនិយាយហេតុអីបានអញ្ចឹងការនិយាយតដាលតដាលនិយាយបន្តិចបន្តិចហ្នឹងវាជាមេគីឈពទៅរោគភេបរលូនតាមប្រូនដបងឡើងតតបសិនតតបស្អែកតតបខានស្អែកតតបទៀតតែមួយអាទិត្យ២អាទិត្យក្រោយມັນប្រកាសថាយើងតតបទេឲ្យតែយើងចាប់ផ្ដើមពីថ្ងៃនេះតទៅ អងបងប្អូននិយាយតែឯងសិនមក I want to learn English I want to have a good future ចាំមកទៅរៀន fre fre និយាយៗចឹងមកអាហ្នឹងមួយបន្ទាប់ពីរៀននិយាយខ្លួនឯងហើយចឹងអាចរូដៃគូនិយាយបន្ទាប់មកទៀតយើងដឹកនិយាយ topic ណាដែលយើងចង់និយាយនិយាយអាណោះងាយៗសិនណាបងប្អូនណាបាទហើយមកបើសិនជាបងប្អូនមានគ្រូឬអត់គ្រូក៏ដោយបងប្អូនត្រូវរកអ្នក ជាប្រយោគមួយថ្ងៃរហូតរបស់រុនឹកក៏បានមួយប្រយោគពីរប្រយោគណាប្រយោគណាដែលយើងចង់ចេះឧទាហរណ៍អឺសម្រាប់ខ្ញុំពីមុនឧទាហរណ៍ថាប្រយោគណាដែលមានន័យសម្រាប់ខ្ញុំខ្ញុំសេជាភាសាខ្មែរហើយបើខ្ញុំអត់ចេះតែប្រយោគទេខ្ញុំសួរមិត្តភ័ក្ដិហើយបើជួបគ្រូខ្ញុំសុំគ្រូគ្រូបងប្អូនយើងឲ្យតែឃើញសរសណាដែលចង់ចេះគូសបាយចិត្តនឹងប្រាប់បងប្អូនគឺសួរចង់ចេះមែនណាឧទាហរណ៍ពាក្យមួយថាខ្ញុំចង់រៀន ភាសាអង់គ្លេសនឹងប្រាប់តែខ្ញុំចង់អានសព្ទភាសាអង់គ្លេសខ្ញុំចង់មានអនាគតល្អអីចឹងអូរៀនដើម្បីឲ្យខ្ញុំត្រូវតែខំប្រឹងដើម្បីអនាគតល្អឧទាហរណ៍ខ្ញុំត្រូវតែខំប្រឹងដើម្បីអនាគតល្អអង់គ្លេសគេថាម៉េចនឹងថាម៉េចឯណាយើងរំឹកវាមិនខើ Grammar ទៅនៅខ ساوي ប្រយោគយើងពាក្យយើងនៅខ ساوي ធ្វើមិនស្រុកគ្រូបាទស្រុកគ្រូលោកគ្រូខ្ញុំពាក្យថាខ្ញុំត្រូវតែប្រឹងប្រៃដើម្បីអនាគតរបស់ខ្ញុំនឹងអង់គ្លេសថាម៉េចលោកគ្រូ គ្រូជួយប្រាប់នេមួយប្រយោគហ្នឹងគ្រូឲ្យមកនេនិយាយតិចនិយាយយាយ100ដងធ្វើដូចនិយាយមកផារ៉ាក្រាបចឹងមកគ្រូមិនប្រាប់ឧទាហរណ៍ថាអូខេ I try my best ក៏បាន I try to work hard for my future គ្រូដាក់ប៉ណ្ឹងមកណាយើងយកប្រាប់ឲ្យនេថា I try or I work hard for my future จนតិញទៅនិយាយមួយមួយមួយទៅឯងតាម ហើយបន្តមកយដែរនិយាយទៅបាទតែខ្ញុំសូមលឹកតចិត្តបងប្អូនរៀន fresh ណាដែលវាត្រូវនឹងជីវិតប្រចាំថ្ងៃរបស់យើងហើយនឹងឃ្លៀនណាដែលវាមានន័យឲ្យយើងសេះជាខ្មែរសិនមកបើមិនចេះសេះអង់គ្លេសទេឲ្យសួរគ្រូប៉ុណ្្នឹងហ្អែងអញ្ចឹងបើសិនជាយើងសាអនុវត្តនិយាយចឹងត្រឹមតខ្ញុំគិតថាមួយឆ្នាំមកបងប្អូនខំរងថ្ងៃមួយឆ្នាំនឹងចេះច្រើនហើយចេះច្រើនហើយតែមិនខំមួយថ្ងៃបាត់មួយខែបង ឯខែក្រោយរៀនទៀតពី3ខែក្រោយបើនឹកឃើញរៀនទៀតគ្រប់មួយឆ្នាំល្មមបាទតែบ่សរុបទៅຫມိတ်អាមួយឆ្នាំហ្នឹងនឹងរៀនមួយងាត់បាត់មួយខែថ្ងៃកាត់ថ្ងៃកោថ្ងៃពេញបោថ្ងៃខែដាច់ហ្នឹងងាប់អីបងប្អូនបាទទៅរស់ចេះឯណាបងប្អូនបាទអញ្ចឹងបងប្អូនសាក់លបងថាក្នុងរយៈពេលមួយឆ្នាំចាប់ពីថ្ងៃហ្នឹងចាប់ពីកំពុងស្ដាប់វីដេអូហ្នឹងតទៅព្យាយាមរៀនពាកចេះមួយនិយាយមួយចេះពីរនិយាយពីរនិយាយខុសត្រូវអីមិនដឹងឯងដល់និយាយសិនណា និយាយតែឯងបន្តមករស់ដៃគូគឺនិយាយគ្នាអនុវត្តនិយាយគ្នាពីតាមប្រធានប័ត្រអីចឹងមកលោកគ្រូចេះតែនិយាយថានិយាយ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 ជុំបងខ្ញុំអត់ចេះនិយាយតែមិនចេះពេលណាបានយល់ឯងចេះដូចខ្ញុំនិយាយចឹងចេះមួយនិយាយមួយចេះពីរនិយាយពីរមានសំណាយើងសំណាបងប្អូនបាទបន្តមកយើងសេរប្រយោគជាភាសាខ្មែរអីចឹងមកនាងមាននេះសួរគ្រូសួរមិត្តភ័ណ្នាអ្នកចេះដឹងបន្តមកទីអនុវត្តនិយាយខំប្រឹងដល់ខ្លួនឯងចឹងហ្នឹងបងប្អូនលែងអីមិនចេះ ខ្ញុំធ្វើតាចាបងប្អូនមិនថាភាសាអង់គ្លេសមិនថាភាសាខ្មែរភាសាខ្មែរក៏ខ្ញុំរៀនដែរបងប្អូនបាទខ្ញុំរៀនសរសេរប្រយោគឃ្លងឃ្លាណាដែលមានន័យនិយាយទៅលើកទឹកចិត្តខ្ញុំសរសេរបន្តមកខ្ញុំប្រែទៅភាសាអង់គ្លេសឬក៏ប្រែទៅភាសាថៃឬក៏ទៅចិនយ៉ាងមកសູ່មិត្តភ័ក្តិនិយាយនិយាយអញ្ចឹងខ្ញុំធ្វើអញ្ចឹងរហូតរហូតដល់ឥឡូវគាត់ថាឥឡូវហ្នឹងយើងកម្រិតរបស់យើងវាមានផ្សេងវាខុសពីដើមមកអញ្ចឹងណាយើងរៀនបែប style ផ្សេងមកក៏ប៉ុន្តែបងប្អូនដែរ នៅខោយអង់គ្លេសបងប្អូនធ្វើម៉េចព្យាយាមឲ្យខ្លាំងណាកុំធ្វើដូចខ្លួនឯងចេះអញ្ចឹងគឺខំប្រឹងណាហើយអញ្ចឹងខ្ញុំសូមលើកទឹកចិត្តបងប្អូនឲ្យជូនពរបងប្អូនឲ្យសុខសប្បាយរៀនប៉កែហើយនឹងឆាប់ចេះនិយាយប្រសាអង់គ្លេសណាបាទសូមអរគុណសូមជម្រាបលាបាយបាយ